네. nhưng à thì hồi cho anh hỏi là mà hộp à một loại nhiều cho mình nhiều nhóm hộp à ốc ôn chập xuống thôi à một loại nhiều à lỡ cứ xong mình kế ទឹកប្រេងខ្យងទឹកត្រីស្ករអំបិលប៊ីចេងពងមានហើយនឹងម្ទេសក្រហមនិងម្ទេសហាវ៉ៃអានេះគ្រឿងខ្ញុំដាក់ឲ្យឃើញបងប្អូនចង់នេះបើខ្ញុំនេះខ្ញុំបុកគ្រឿងធ្វើរួចអស់ហើយអានេះទឹកដើមខ្ទិះដូងអានេះស្លឹកញោធម្មជាតិបានវាអានេះស្លឹកខ្ញុំដាក់បង្ហាញឲ្យបងប្អូនឃើញដើមហើយលាយផ្សំគ្រឿងទាំងអស់ហើយបងប្អូនដល់ខ្ញុំផ្សំណាហើយយកមកខ្ញុំមកចំហុយណាបងប្អូនមើលណាត្រប់ផ្លែខ្ញុំចានហើយអាមកខ្ញុំបងមានផ្លែថែមទៀតហើយហើយមួយទៀតអញសុំទៀតហើយបងប្អូនបងហូបហើយខ្ញុំអាចិញ្ហុយឆ្អិនហើយឥឡូវមកហូបអាមុខលោកញោជាមួយខ្ញុំអបអរអ
bà con không? Bye-bye.